អាតែវ៉ាដល់ម៉ោងទៅរៀនហើយកូនដឹងហើយសូមជម្រាបសួរលុយម៉ែទៅរៀនហើយយកម៉ានឲ្យតែមួយថ្ងៃ800,000បានហើយអេទៅរៀនសងយកដល់មួយថ្ងៃ800,000អញ្ចឹងឲ្យដល់រៀនមកចឹងអរគុណអ្នកម៉ែហើយទៅរៀនអត់មានកិច្ចសាលាណាតែវបាទឲ្យកិច្ចសាលាមិនបុកចាំងហើយនេះហាពេលអាតែវទៅដល់សាលាដល់ម៉ោងចូលរៀនហើយវើយទៅផ្ទះវិញអេអារ៉ៃគ្រូមកគ្រូមកសូមជម្រាបសួរគ្រូអូអរគុណបងដេកគូលេងបងប្អូនយើងចឹងលឺថាបណ្ណាគេសោះថ្មីអោះបាទលោកគ្រូខ្ញុំសោះថ្មីលោកថ្មីចេះមកមុខដូចធ្លាប់ស្គាល់តាណាមិនដឹងទេអឺខ្ញុំឡើងប៉ោះតាញឹកអូចឹងមែនថាអ្នកចម្រៀងមែនអ្នកចម្រៀងទេខ្ញុំស្ដាច់លោកមន់ប្រចាំភូមិមែនឡើងប៉ោះទូទួឡើងប៉ោះបលីមកអបកាច់តោះឥឡូវចាប់ផ្ដើមចូលមេរៀនយើងតើមូលហេតុអ្វីបានជាព្រះអាទិត្យឡើងកម្ដៅខ្លាំងបាទខ្ញុំលោកគ្រូអើយីអានេះក្លាហានមែនណាមូលហេតុដែលព្រះអាទិត្យឡើងកម្ដៅខ្លាំងមកពីព្រះអាទិត្យអត់មានម៉ាស៊ីនត្រជាក់ហេអាប៉ះកាច់ដុតអាញ់បាត់មើលមានប្អូនណាដឹងទៀតទេអត់ដឹងផងគ្រូមូលហេតុដែលព្រះអាទិត្យឡើងកម្ដៅមកពីស្រទាប់អូសូនវាស្ដើងហេលោកគ្រូញធ្លាប់ទៅផ្ទាល់ហ៎បាទថាស្ទាប់អូសូនស្ដើងហេអាប៉ះកាច់អែតមើលមេរៀននេះមួយសន្ទុះក្រោយមកអោប្រូអានោះអោប្រូបាច់ថែប្រូហេគ្រូថាអោយឡើយហេជាប់បកាច់នោះវាអត់មិនហីអោះបានលោកគ្រូជាប់បាញ់ផប់ជីហីអាបកាច់ជាប់ឯងមករៀនឯងមកលេងហ្គេមពួកម៉ាក់ខ្ញុំវាខំបើថាខ្វះមួយយីអានេះបើខ្វះមួយឯងប្រាប់វាថាអ៊ីនវ៉ៃឈ្មោះឯងមកខ្ញុំភ្លេចហីដល់កមកប៉ះចូលមករៀននេះវិញឥឡូវលោកគ្រូសួរមួយតើនារីស្រស់ស្អាតដោយសារអ្វីអោះបាទខ្ញុំលោកគ្រូអានោះទៀតអើដោយសារអ្វីគឺដោយសារលេបលេហីអាបកាច់ខោហើយមែនទេនារីស្រស់ស្អាតដោយសារចរិយាអឺលោកកូនចេះថាមួយឈ្មោះចរិយានោះស្រុកខ្ញុំឈ្គួតសោះហេចរិយាហ្នឹងមិនឈ្មោះទេចរិយាហ្នឹងគឺសំដៅទៅចរិតរឹកពីមនុស្សល្អអើយល់ហើយចឹងឥឡូវលោកគ្រូសួរមួយទៀតតើបុរសសង្ហាដោយសារអ្វីអឺអាហ្នឹងខ្ញុំកាត់ឲ្យច្បាស់ទៀតលោកគ្រូហេមកថ្លៃឆ្លើយតែហ្នឹងមួយអឺដោយសារអ្វីហេបាទបុរសសង្ហាដោយសារលីអូមែនទេអាបកាច់បុរសសង្ហាដោយសារចំណេះវិជាចំណេះវិជាតែមុខដល់ចោយសង្ហាដែរចាអីអាហ្នឹងដុតអាចរហូតបែតើមែនបងប្អូនអាចចង់សួរលោកគ្រូទេនំលោកគ្រូអីអាហ្នឹងទៀតហើយបែអើសួរសួរមកឈ្មោះនឹងផាប់ជីលោកគ្រូឈ្មោះអីអីអាប៉កាច់ដុតអាចរហូតបែអើបាទលោកជីលេងហេអរគុណលោកគ្រូឧបត្ថម្ភដោយសេវាកម្មទិញលក់ផេកមានបើកបង្រៀនវគ្គថ្មីសម្រាប់ប្រម៉ូអាជីវកម្មលើបណ្ដាញសង្គម Facebook តម្លៃត្រឹមតែ$119អ្នកនឹងទទួលបានផេក3000 like រហូតដល់20000 like គ្រប់សម្រាប់ផុសសៀបផលិតផល5លានអ្នករៀបចំប៊ូតឲ្យដំណើរការល្អមិនកាំងមិនខូចមិនជាប់លុយ Facebook កន្លឹះថ្មីថ្មីសម្រាប់អាជីវកម្មនិងដោះស្រាយបញ្ហាដែលកើតមានឡើងឆាប់ឡើងវគ្គនេះទទួលតែ10អ្នកតែប៉ុណ្ណោះសូមទំនាក់ទំនង0699 945 565 017 577 337